الحمد لله والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا المصطفى صلى الله عليه وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. هتان تان ميواتس أي مسلمين تان مسلمات تقبيكم لهرمان ما يجيك بان سيره atau jiwa perawat Nabi Muhammad sallallahu alaihi wasallam dalam kitab Rawdatul Anwar fi sirati an-nabiyil mukhtar dan berin terai tihagai ni nyunan tarikh atau ton plan kong cep nam cien cien nabi dan bu putun wahi nan ya nyu cia kisah nyu cia cerita កងចាប់ផ្ដើមជាងជានបីតែនពួកពទុនវហីទីងកនបីមហមសលឡាហូអាឡៃហ៊ីវ៉ាសលឡាមទីអវលទពីតែនពេលនឹងតតិតឡាំប្រារម្យតនទីមឡាំឡៃឡាទុលកតរអល់ឡោះស៊ុបហានហូវ៉ាតាឡាហូហ្វឺរម៉ានឡៃឆាហរ៉រ៉មដានអលឌីអ៊ុនស៊ីលហ្វីហ៊ីលកូរអានប្រារម្យតនជាផ្លែនគងគៀងបតុនទីតឡាំញូអល់កូរអានតានអល់ឡោះស៊ុបហានហូវ៉ាតាឡាហូហ្វឺរម៉ានឡាកៃអ៊ិនណាអានហ្សលឡាហូហ្វីឡៃឡាទីលកាដរស្បេបេកៅហូបតុនញូយ៉ានីអល់កូរអានណានទីម៉ឡាំឡៃឡាទុលកាដរតានបតាហាឌីសគងលូលូហាឌីសសហីកងឡៃម្លាំណានយូជាម្លាំសោមតឡៅមឹងហ្វាចើតឡៅមឹងសុពុទៀនស្ពែពែម្លាំកតណានគឺញូជាងញុំតេទីម្លាំសេះមឹងម្លាំម្លាំហាប់លោះរៃអាខិតមឹងប្លែនរមតនណានទៀនច្បាស់យើយ៉ាងថាឡៃស្ពែពែរៃសោមទីតឡាំប្លែរមតនមឹងថនណានញូច្បៃជាជាងអតមតាម្លាំកតរណានទីម្លាំតួប្លុសាមឹងប្លែរមតនថនប៉ាប្លុសាមឹងជាងនបីមហម្មសលឡាហ៍អាឡៃវ៉ាសឡាំអតោមឹងដេះទុយនបីមហម្មសលឡាហ៍អាឡៃវ៉ាសឡាំម៉ៃតែនយូយ៉ាវហងរៃទីហាប់ឡោះប្លែនប៉ាន់ថនណាមរតោហាប់ឡោះមីឡាទីតែនទីពេលណានអ៊ុមរណាប៊ីមូហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលឡាំប៉ាប្លោះថនតែនណាមប្លែនតែនហាប់ឡោះតួរៃមកកាទីពេលណានជាពេលកងAllah subhanahu wa ta'ala hu ta'in tang Nabi Muhammad sallallahu alaihi wa sallam Jia Nabi nan Yenan merin terai tihagai ni Terselah denika terakan ta'am kau Wek kai InsyaAllah hang izin Allah subhanahu wa ta'ala Dan haraplah Mi'wa tersai tumpi kau akan tuitan هم وكاي كاي كاي وصلى الله على نبينا محمد